ច្បាប់បាក់ក្រមវគ្គទី6សុំបីរស់លើពុំដែលត្រូវសង្ឃមានឯប្រៃហេតុបាត់បាត់ចាយអត់អ្នកអ្នកដឹងដល់ចិត្តចំណុចសង្ស័យដូរដល់ដល់ពុំដល់នេះដូចអ្នកផងពុំដោយត្រូវនៃលោកណាយល់សង្ឃមើលមោហោទូសោកំផល់ពុំអាចទប់ទល់នីតិមុននីស្រាលប្រដៅតែច្បាប់សង្ឃាកំគប់ហេតុចិត្តចិត្តអន្តពីរិលក្តីច្បាប់មុនមុនសង្ឃាជាស្រាលហេតុចិត្តចិត្តអន្តពីរិលចង់តែសប្បាយពុំនឹងដើរគ្រូបង្កើតអភិរូប្រដូចនឹងបណ្ដាយភ្លឺលីមីលោករួយរួយដល់សូនីយជីជីចាក់ចាក់តុកតុករបាយនៅទាំងទាំងបួននាបីហៅគ្រូកុំធ្វើទូទូចិត្តចំណុកនោះឲ្យស្មួនកុំធ្វើតម្កើងចង់ចង់តែខ្លួនក្រៃលែងបានមកខ្លួននៅនីយកៃសូមអរគុណចំពោះការតាមដានស្ដាប់នៃច្បាប់ក្រម